លំអនកាយគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបុរសម្នាក់បងសំណាញ់យកត្រីតែបែជាបានកំណប់មានតម្លៃច្រើនជាង2.6លានដុល្លារអាមេរិកចាថាតើបុរសរូបនេះនេសាទបានអ្វីនោះបានជាមានតម្លៃបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាបុរសនេសាទកំសត់ម្នាក់មានឈ្មោះថា ខាលីនបងសំណាញ់ដើម្បីរកត្រីទៅចិញ្ចឹមជីវិនថ្ងៃមួយពេលកំពុងពិនិត្យមើលក្នុងសំណាញ់គាត់បានធំក្លិនស្អុយយ៉ាងខ្លាំងតាមរយៈខ្យល់មកពីចម្ងាយដោយការចង់ដឹងចង់ឃើញឲ្យប្រកាសគាត់បានសម្រេចចិត្តងាកមើលទូករបស់គាត់ម្ដងទៀតប៉ុន្តែគាត់មិនបានឃើញអ្វីឡើយតែគាត់បានឃើញវត្ថុចម្លែកម្យ៉ាងមើលទៅដូចជាដុំថ្មហើយបានជាប់នៅក្នុងសំណាញ់របស់គាត់ គាត់មិនបានដឹងថាវាជាកំណប់ទ្រពដែលជាអំណោយពីមហាសមុទ្រនោះទេទោះជាយ៉ាងណាគាត់ក៏បានសម្រេចចិត្តយកវាទៅផ្ទះគាត់បានប្រាប់ប្រពន្ធផ្សព្វផ្សាយក្នុងស្រុកថាគាត់កំពុងរៀបចំធ្វើដំណើរត្រឡប់ទៅផ្ទះវិញបន្ទាប់ពីគាត់បានសារសំណាញ់នៅពេលនោះក្លិនស្អុយក៏សាយភាយមកគាត់បានអូនមើលយ៉ាងជិតហើយឃើញវាជាប់ក្នុងសំណាញ់ វាមានទំនងជាង60គីឡូក្រាមខណៈដែលទូករបស់គាត់មានប្រវែងតែ6ម៉ែនគាត់បានព្យាយាមយ៉ាងអំណត់ដើម្បីយកដុំថ្មចម្លែកនោះដាក់នៅលើទូកហើយដឹកវាយកទៅផ្ទះពេលទៅដល់ផ្ទះគេបានប្រាំគាត់ថាវាគឺជាថ្មកំអួតត្រីបាឡែនហើយត្រូវបានគេហៅថាអាំបឺគ្រីសក្រុមអ្នកជំនាញបាននិយាយថា វាគឺជាកំណប់ទ្រាំដែលមានតម្លៃជាង2.5លានដុល្លារអាមេរិករយៈពេលដ៏ខ្លីសោះអ្នកនេសាទរូបនេះបានផ្លាស់ប្តូរជីវិតរបស់គាត់ហើយគាត់បានអរគុណដល់ក្លិនស្អុយនោះអ្នកនេសាទម្នាក់នេះក៏បានបន្ថែមទៀតថាគាត់នឹងឈប់ធ្វើជាអ្នកនេសាទដើម្បីទទួលយកជីវិតថ្មីដែលប្រសើរជាងមុនគាត់បានបដិសេធមិនព្រមលក់ដុំថ្មកំអួតត្រីបាឡែននោះឲ្យទៅក្រុមអ្នកផលិតទឹកអំក្នុងស្រុកក្នុងតម្លៃ 25,000 ដុល្លារនៅក្នុងមួយគីឡូក្រាមទេដោយគាត់គិតថាវាជាវត្ថុដែលមានតម្លៃថ្លៃជាងនេះទៅទៀតចាសំណាងពិតជាមើលមិនឃើញមែនបុរសអ្នកនេសាទម្នាក់នេះថ្លៃទៅជាអ្នកមានក្នុងមួយពពរិចភ្នែងដោយគាត់បានបង់សំណាញ់ហើយក៏ប៉ះទៅនឹងកំអួតត្រីបាឡែនដែលវាមានទម្ងន់រហូតដល់60គីឡូក្រាមឯណោះដែលគេប៉ាន់ប្រមាណថា វាអាចលក់បានលុយប្រមាណជាជាង2លានដុល្លារកន្លះឯណោះតម្លៃនេះពិតជាច្រើនខ្លាំងមែនទែននេះក៏មិនមែនជាលើកដំបូងនោះដែរដែលអ្នកនេសាទបានកំអួតត្រីបាឡែននេះកាលពីមុនៗមកក៏មានអ្នកនេសាទបានដែរហើយពួកគាត់ក៏បានក្លាយទៅជាអ្នកមានដោយសារតែកំអួតត្រីបាឡែននេះដោយសារតែវាមានអត្ថប្រយោជន៍ខ្លាំងណាស់ គេយកវាធ្វើជាគ្រឿងផ្សំធ្វើទឹកអំនិងគ្រឿងសំអាងទើបធ្វើឲ្យវាមានតម្លៃខ្ពស់បែបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា